ហើយហើយយើងធ្វើរោងឲ្យប៉ប៉ែបងប្អូនឥឡូវមេឃចិត្តដល់ខែភ្លៀងហើយណាយើងធ្វើរោងឲ្យប៉ប៉ែហើយបងនេះរោងប៉ប៉ែនៅប្រាំងបាទរោងប៉ប៉ែនៅប្រាំងនេះប៉ប៉ែរបស់យើងនេះបានកូនមួយប្រហែលថ្ងៃទី15កើតកូនមួយបាទឈ្មោះសោក៏បានទៅយើងតែមើលវាបន្តិចឥឡូវយើងឃើញចិត្តហើយហើយឥឡូវវាឡើងទៅសុភូតហើយបងប្អូនតែឡើងមកមើលកន្លែងវាដេកតែឡើងមកមើលកន្លែងវាដេកអស់លីងបងប្អូនប្រហែលក្បាលឡើងមកអស់លីងណាឡើងមើលកន្លែងវាដេកថ្មីវាណាធ្វើអត់តាន់ហើយបងបាយនៀបចិត្តហើយហើយទីទៀតយើងប្រក់តបលវាយើងបាយនៀបហើយយើងប្រក់តបលវាហើយចិត្តហើយហើយទៅស៊ីដីកូលីហើយនោះស៊ីដីកូលអូម
ស៊ីលីកូនអាយ៉ូឈួតចឹងទៅស៊ីលីកូនណាពងប៉តបលបូនប៉តបលហើយប៉តបលអាក្លោកគូអាយស៊ីកន្លែងអើយ